ស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបវេរលុយតាម app Wing ទៅបងប្អូនឬក៏មិត្តភ័ក្តិនិងក្រៅស្រុកឬក្នុងស្រុកតាមទូរស័ព្ទដៃយ៉ាងងាយស្រួលអញ្ចឹងទៅទស្សនាវីដេអូទាំងអស់គ្នាបាទបន្ទាប់មកបងប្អូនចុចចូល app Wing ទាំងអស់គ្នាមកបន្ទាប់មកចុចចូលគណនីរបស់យើងមកសម្រាប់ត្រង់នេះយើងចុចលេខ password របស់យើងមកត្រង់នេះយើងចុចឆែកដើម្បីមើលទឹកប្រាក់របស់យើងបន្ទាប់មកបងប្អូនចុចកន្លែងផ្ទេរប្រាក់ក្នុងស្រុកបន្ទាប់មកបងប្អូនចុចកន្លែងវិញវាលុយនេះមកដែលខ្ញុំបានដាក់សញ្ញាព្រួញហ្នឹងបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចលើគណនីរបស់យើងដើម្បីផ្លាស់ប្ដូរគណនីខ្មែរឬក៏ដុល្លារត្រង់នេះបងប្អូនវាយលេខទូរស័ព្ទដែលបងប្អូនចង់វេរប្រាក់ទៅដូចជាបងប្អូនមិត្តភ័ក្តិឬក៏អ្នកស្គាល់គ្នាបាទបន្ទាប់មកបងប្អូនចុចចំនួនទឹកប្រាក់ដែលបងប្អូនចង់ផ្ញើទៅបន្ទាប់មកបងប្អូនសូមជ្រើសរើសពាក្យថាផ្គត់ផ្គង់គ្រួសារបន្ទាប់មកសូមចុចពាក្យថាផ្ញើបន្ទាប់មកសូមបងប្អូនផ្ទៀងផ្ទាត់មើលលេខទូរស័ព្ទបន្ទាប់មកសូមបងប្អូនចុចពាក្យថាបញ្ជាក់រួចបងប្អូនវាយលេខ password ម្ដងទៀតត្រង់នេះសូមបងប្អូនមើលលេខសម្ងាត់8ខ្ទង់ត្រង់នេះសូមបងប្អូន screenshot ឬក៏សរសេរទុកដើម្បីផ្ញើឲ្យអ្នកទទួលប្រាក់អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនា។